តើលោកអ្នកមានណាឆ្កោទេថារូបធ្លុកពីអ្នកម្ដាយនឹងកូនដែលកំពុងត្រូវបានកែរណី Facebook និង Page ជាច្រើននៅប្រទេសកម្ពុជាយកទៅឆ្នៃកែប្រែនៅសម្រង់សម្ដីទៅជាអត្ថន័យកំប្លែងដើម្បីបង្ហោះពីច្រើនសុទ្ធតែទទួលបានការជួយ Like និង Share នេះមានប្រភពមកពីណាបតាមការស្វែងរករបស់ក្រុមការងារយើងខ្ញុំបង្ហាញថារូបភាពធ្លុកនេះគឺបានឆ្លាក់ចេញពីរូបភាពដើមតែជាស្នាដៃរបស់វិចិត្រករម្នាក់ឈ្មោះថា Ricardo Cate មកពីរដ្ឋ New Mexico សហរដ្ឋអាមេរិកលោក Ricardo Cate ត្រូវបានគេស្គាល់តាមរយៈម្ដុំរូបធ្លុកជាច្រើនដែលមានចំណងជើងថា Window Reservation ដែលចេញផ្សាយជារៀងរាល់ថ្ងៃនៅលើកាសែត Santa Fe New Mexican និង Toast Newក្រៅពីជាអ្នកគូររូបធ្លុកកំប្លែងលោកកាតេគឺជាសកម្មជននិងអ្នកនិយាយរឿងកំប្លែងជាអ្នកនិពន្ធគ្រូបង្រៀនអតីតអត្តពលិកនិងអ្នកផលិតភាពយន្តជាដើមជំនួសទៅទៀតលោកមានអ្នកគ្រប់គ្រងជាតារាដែលមានដូចជា Vestudi Jackie Chan Vino Lukit និង Block ជាដើមចំពោះរូបភាពធ្លុកម្ដាយនិងកូនមិនមានប្រភពណាអាចបញ្ជាក់អំពីថ្ងៃចេញផ្សាយរបស់វាឬបញ្ជាក់ថាវាស្ថិតក្នុងវគ្គណាមួយនៃរឿងពីដៅរីសវេសិននោះឡើយប៉ុន្តែរូបភាពនេះត្រូវបានគេយកមកចែកចាយលើបណ្ដាញសង្គមដំបូងក្នុងអំឡុងឆ្នាំ2018ចំណែកនៅប្រទេសកម្ពុជាយើងវិញរូបភាពធ្លុកកំប្លែងនេះបានល្បីល្បាញចាប់ពីអំឡុងពាក់កណ្ដាលខែវិច្ឆិកានេះហើយរូបភាពដែលយកមកប្រើគឺជាការកែច្នៃថ្មីខុសពីរូបភាពដើម